ព្រះសង្ឃគឺមានចំណែករបស់ព្រះសង្ឃជាបច្ច័យ4និយាយញោមបូជាជូនណាបូជាតិចក៏លោកបានតិចទៅបូជាច្រើនក៏លោកបានច្រើនទៅតាមគុណធម៌របស់ព្រះសង្ឃមិនដូចគ្នាទេណាក្នុងសាសនានេះព្រះសង្ឃអង្គណាដែលមានបុណ្យវាសនាបញ្ញាឆ្លៀវឆ្លៀសលោកក៏មានសក្ការៈបូជាណាជាពហុសោតក៏គេបូជាច្រើនអញ្ចឹងទៅញាតិញោមក៏បានបច្ច័យ4ហ្នឹងឯងក៏សម្រាប់ទំនុកបំរុងខ្លួនណាឬក៏ធ្វើបំធ្វើទៀនបន្តអីចឹងចុះបើញោមថាទេមិនទេលោកមិនទេបច្ច័យមិនប្រគេនទេណាលោកណាឲ្យកាន់បច្ច័យហ្នឹងឯងកាន់បច្ច័យឃ្លៀកទៅរួចញោមខ្លះយល់ចឹងលោកកាន់បច្ច័យឃ្លៀកទៅរួចអញ្ចឹងពួកព្រះសំដែងមកអញ្ចឹងយោថាអត់ទេយោបច្ច័យនឹងឋានសួគ៌ក៏នៅនឹងឋានរកក៏នៅនឹងឋានស្អីក៏នៅនឹងដែរបើយោប្រើខុសយោប្រើខុសព្រះមករួមវាសារលុយអញ្ចឹងយោយោមានលុយហើយប្រើខុសយោជាកុកយោមានតោដោយសារលុយមានតុកដោយសារលុយយោមើលឃើញមានអ្នកមានអ្នកមានមួយចំនួនពេកថាបានសុខចុះមានលុយមានឡានមានទ្រព្យសម្បត្តិតាមបានសោះយល់ឃើញមូលហេតុអីជូនអីគឺប្រើប្រាស់ចាយវិញទ្រព្យសម្បត្តិខកទៅលេងល្បែងទៅជួញដូរមនុស្សជួញដូរគ្រឿងញៀនឬក៏ប្រើប្រាស់លុយក្នុងអំផ្លូវទៅសម្រាប់គេជួលគេណានេះទៅចាត់ការនេះទៅចាត់ការនោះឬក៏ជៀសទឹកលុយទៅលួចប្លន់ដៃឃ្លីស្រែចម្ការទ្រព្យសម្បត្តិគេយល់ឃើញអញ្ចឹងលុយនេះគឺជារបស់គ្មានវិញ្ញាណទេគាត់តែជាការបញ្ញត្តិទេប៉ុន្តែរឿងបច្ចគឺមនុស្សអ្នកប្រើប្រាស់ទេញញោមប្រើប្រាស់ជាបន់គឺបានបន់ប្រើប្រាស់ជាបាបគឺបានបាបប្រើប្រាស់ត្រូវគឺបានសុខប្រើប្រាស់ខុសគឺបានទុក្ខមែនទេញញោមអូអញ្ចឹងការបូជាបច្ច័យ4ប្រគេនជូនចំពោះព្រះសង្ឃក៏ចាត់ទុកថាជួយត្រោទ្រង់ព្រះសង្ឃយល់ជួយត្រោទ្រង់ព្រះសង្ឃផងជួយត្រោទ្រង់សង្គមជាតិផងត្រោទ្រង់ព្រះពុទ្ធសាសនាផងកាលណាព្រះសង្ឃបានសុខដោយសារមានបច្ច័យទាំង4មានចៃវរៈបច្ច័យណាគ្រឿងស្លៀកដបស្បង់ស្បៃត្រៃជីវោបញ្ញាបាតបច្ច័យអាហារហូបចុកចង្ហាន់មើលជួនគ្រប់គ្រឿងសេនាសនៈបច្ច័យទីដីទីអង្គុយមានគ្រប់គ្រឿងកលៀមភេសជ្ជៈបច្ច័យមានឆ្នាំសង្កើកែរោគភេសជ្ជៈឆាន់សពគ្រប់លោកបានសពតើលោកបានសពអញ្ចឹងញាតិញោមដឹងហើយតើកាលណាពូបានសពយ៉ាងម៉េចយូលោកបានយូពូបានយូអញ្ចឹងហើយតើពូបានសពអូយម៉ៃអានទេរត់ណាតើណាសពអស់ទៅញាតិញោមនេះសេចក្តីសពរបស់សង្ឃសពដោយការមានវត្តអារាមមានបច្ច័យ4សុខនៃការប្រោសប្រៀងគ្នានៃសង្ឃសុខនៃសាការដែលពុទ្ធបរិស័ទបានបែកបាក់សាមគ្គីគ្នានៅក្នុងសង្ឃផ្សេងផ្សេងណាញាតិញោមគឺសេចក្តីសុខដោយការរៀនសូត្របរិបត្តិធម៌អាសិក្ខាវិន័យសព្វគ្រប់ប្រការអញ្ចឹងអញ្ចឹងយ៉ាងណាមិញញាតិញោមក្នុងរដូវបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌ15ថ្ងៃនេះគ្រប់វត្តអារាមទូទាំងប្រទេសកម្ពុជាឬក៏ក្រៅប្រទេសនានាទាំងនៅអាមេរិកបារាំងអូស្ត្រាលីកាណាដានៅស្វីសយើងនេះក្តីណាគឺយើងបានគោរពប្រតិបត្តិណាតាមក
ំនៀមទម្លាប់ប្រពៃណីរបស់យើងគឺដាក់វេនបិណ្ឌអស់ចំនួន14ថ្ងៃណាហើយនឹងថ្ងៃចុងបញ្ចប់គឺថ្ងៃ15នោះគឺភ្ជុំបិណ្ឌធំមូលហេតុអីយើងយល់មូលហេតុគឺដើម្បីអញ្ចឹងដើម្បីទំនុកបម្រុងប្រសាងផងដើម្បីជាការធ្វើបុណ្យធ្វើទានរបស់ញាតិញោមដើម្បីបានជាបុណ្យជាកុសលជាសេចក្តីសុខសេចក្តីចម្រើនដល់ខ្លួនដល់គ្រួសារដល់សង្គមជាតិផងនិងដើម្បីឧទ្ទិសបុណ្យកុសលដល់បព្វការីជនទាំងឡាយផងញាតិញោមអ្នកដែលស្លាប់ទៅបានទៅកើតទេវតាហ្នឹងផុតញោមមកទៅទៅមិនដល់ទេបានទៅកើតក្នុងនរកក៏ទៅទៅមិនដល់ដែរតកាទេរឆានក៏មិនអាចទទួលបានទៀតញោមឃើញកើតជាមនុស្សក៏មិនអាចទទួលបានប៉ុន្តែតកាជាប្រែតមានប្រែត2ចំពុះដែលអាចទទួលបានណាបារៈតតោបជីវិតប្រែតនិងបកេតកមហាប្រែតហ្នឹងគឺប្រែតហ្នឹងគឺបានអាហារហូបចុកបានរបស់របរប្រើប្រាស់ផ្សេងៗគឺតាមរជាតិគ្រូសាជាញាតកូនចៅជាញាតក៏ទៅបន្តបន្តទៅអោក៏ទៅតាមអីញោមគឺតាមរជាតិនេះមានសិលគឺប្រសំក្តីណានេះមានសិលផ្សេងៗក្តីហើយសួរតែចូលមកកណាមើលមិនឃើញស្ដាប់មិនឮមិនដឹងផងអារឿងមិនដឹងហ្នឹងបានគេឲ្យយើងធ្វើបើដឹងហើយចាំបាច់ធ្វើទៅហ្នឹងអញ្ចឹងយល់មិនដឹងនឹងមិនដឹងតែសឹកឬទុកម្ដាយឪពុកយើងផ្លាត់ផ្លៀងសតិស្មារតីតកម្មទីទៀបទីទុកពំរាមស្មារដូចជាញាតិរបស់ព្រះបាទពំពិសាញាតិរបស់ព្រះបាទពំពិសាយល់ពេលយកពាក្យកណ្ដាលរត្រីមកស្រែកត្រហឹងអង្គរនៅក្នុងព្រះនគរក្លៀនណាស់ក្លៀនណាស់ណាប្រហមអង្គរឲ្យបាយពំពិសាទីសំលេងសัตว์អីក៏ទៅហុំអង្គរពេញនគររោគតំទុំមិនបានសម្រានមនុស្សគឺក៏ក្រៅអស់ឲ្យវៀងព្រះបរមរាជវៀងប្រាប់ព្រះរាមរះព្រះសូរិយាព្រះបាទពំពិសាទទួលសូព្រះសម្មាសម្ពុទ្ធបងប្អូនព្រះអង្គដូចចំណើសំលេងសัตว์អីស្រែកប្រហមអង្គរកាលពីរាត្រីយប់មិញទូលបង្គំព្រឹងព្រួយក្នុងហោរាមិនដឹងថាព្រះនគរមានបញ្ហាអ្វីឬក៏សัตว์អ្វីព្រះសម្មាសម្ពុទ្ធទ្រង់ញញឹមហើយបានព្រះអង្គលោកសម្ដែងថាមហាបពិត្រសំលេងដែលព្រះអង្គឮកាលពីរាត្រីយប់មិញគឺសំលេងជាពុះបែកជាញាតរបស់ព្រះអង្គមកស្រែកត្រហឹងអង្គរឃ្លៀនណាស់ដោយសារព្រះអង្គធ្វើបុណ្យហើយមិនបានអត់ទឹកផលទៀនអត់ទៅផលបុណ្យទៅឲ្យញាតណែយល់ឃើញទេអឺមកពីបបាទពុកពិសាអត់ដឹងហើយស្មានតែញាតទៅស្លាប់ទៅទៅកើតទេវតាអស់ទៅកើតកន្លែងសុខអស់មានដឹងទៅកើតប្រែទេណាញោមអត់ដឹងតាំងពីបបាទពុកពិសាដឹងហើយពលលោកចាប់ដើមចាត់ចែងនេះធ្វើបុណ្យកម្មបិណ្ឌនេះ15ថ្ងៃនេះ3ខែកាលពីដើមណាញោមពីដើមគេធ្វើ3ខែណាញោមតែម្ដាយត្អូញផងហើយនឹងធ្វើតជាង10ថ្ងៃត្អូញអូយរវល់ណាស់កូនអើយមានពេលទៅវត្តទេហ្នឹងហើយរវល់ធ្វើការដល់ពេលញោមមកត្រែតអូយរវល់ណាស់ឌីកូនអូយឈឺរវល់ឈឺមើលចៅមើលចៅមើលកូនហ្នឹងជីវិតយើងរវល់តែរហូតហ្នឹងមកថាញោមមកថាតែបាទរវល់តែរហូត
រវល់ដកដង្ហើមក៏រវល់ដែរណាយើងដាច់ភ្លេចដកដង្ហើមវិញដល់ធៀបហើយអូយ៉ាងចាំជីវិតរបស់យើងញញោមត្រូវចេះចាយវាយជីវិតបែងចែកជីវិតពេលវេលាឲ្យមានពេលខ្លះញោមណាពេលខ្លះគឺដើម្បីជីវិតញោមពេលកំសាន្តក៏យើងកំសាន្តទៅពេលធ្វើបន់ក៏យើងធ្វើបន់ទៅពេលធ្វើការក៏យើងធ្វើការទៅណាដូចញោមណាតើគាត់គ្នាហ្នឹងមិនមានពេលមកវត្តឬថ្ងៃណាមិនចឹងប៉ុន្តែយើងលេងលោកពេលវេលាណាឲ្យមានមកគ្រាមកគ្រាជាភាសាដូចវេនកាន់បិណ្ឌណាយើងដាក់ជាគ្រូសាតាម14ថ្ងៃខ្ញុំយល់មើល14ថ្ងៃយើងខាន14គ្រូសាចុះតែមិនក៏យើងរកមិនបានដឹងមែនពេលខ្លះរកវេនមិនបានវត្តខ្លះយើងមិនវត្តយើងណាវត្តនៅអីណាណាណារកវេនមិនបានឯសូតាមូលហេតុតែញោមហីពិបាកធ្វើគុណណាពួកស្រុកទីនេះស្រុកបាត់តំណេទេស្រុកលវលធ្វើការវាជាការប៉ិតហើយញញោមរឿងធ្វើការធ្វើងារហ្នឹងប៉ុន្តែញោមឆ្លាតញោមឆ្នាំនេះញោមដាក់វេនញោមអាចមកឬបើញោមផ្ញើបច្ច័យមកនោះទៅពេទ្យគណៈកាន់វេនឬអងាអឺអាត្មាអ្នកលោកសូធោទៅពេទ្យគណៈធ្វើអាចារ្យតែ2នាក់ក៏កើតមកវេនណាអឺអីបើខ្វះមហូបអាហារនោះចកាយើងមានណាបន្លែមកវេនបាត់ឲ្យញោមឃើញងាយងាយណាអឺ4 10 20រៀលទៅបាច់បោចទៅក៏កើតជាវេនចាំការសាមគ្គីការរួមរំ